រឿងដ៏សែនឈឺចាប់ឪពុកម្ដាយឈឺចាប់ខ្លាំងណាស់ដោយសារតែកូនស្រីរបស់គាត់ត្រូវបុរសម្នាក់ចាប់រំលោភបើហើយវាយពីក្រោយទៀតសន្លប់នៅក្នុងព្រៃស្ដុកស្ដឹងហើយគាត់ស្មានតែកូនគាត់ស្លាប់ហើយប៉ុន្តែអ្វីដែលគាត់ហួសចិត្តនោះគឺខាងសមត្ថកិច្ចគាត់ថាប្តឹងតាំងពីថ្ងៃទី7ណា ទី7ខែ7បង ហើយគេហាមគាត់មិនឲ្យយើងមកផ្សាយព័ត៌មានទេ បាទ គេថាម៉េច គាត់ថារឿងហ្នឹងទុកឲ្យគាត់ធ្វើការហាមទៅប្តឹងអ្នកសារព័ត៌មាន ហើយឮថាជនបង្កហ្នឹងថាមកកវ៉ែកវ៉ែ2 3ថ្ងៃទៀត គាត់នេះតាមសម្ដីកូនស្រីខ្ញុំគាត់ប្រាប់គាត់ថាពេលដែលខ្ញុំទៅធ្វើការគាត់ថាមានមក2ថ្ងៃបង អូបងឯងថាទៅដល់សមត្ថកិច្ចហើយសមត្ថកិច្ចហាម5ថាមិនឲ្យបងឯងហ្នឹងផ្សាយព័ត៌មានទេ បាទព្រោះខ្ញុំបានតាក់ទងសួរខាងគាត់អត់មានការឆ្លើយតបពីខាងគាត់មកបង អញ្ចឹងយើងយើងជាឪពុកជនរងគ្រោះឆាតទៅប៉ូលីសប៉ូលីសអត់ឆ្លើយតបយើងទេ បាទគាត់ ស្ងាត់ជ្រាបឬក៏មិន ឃើញគាត់ចូលមើលក្នុង Telegram រហូតតែអត់មានការឆ្លើយតប បងឯងថាឆាតទៅសមត្ថកិច្ចឥឡូវគេអត់អើពើណាអាហ្នឹងពិតមែនទេ បាទរឿងពិតបងបើគាត់មានការឆ្លើយតបពីខ្ញុំខ្ញុំក៏អត់ហ៊ានមកពឹងពាក់ខាងបងដែរបងព្រោះគាត់កំពុងតែធ្វើការមិនខ្ញុំក៏អត់ដឹងដែរ ប៉ុន្តែឆាតសួរអត់អត់តបយើងសោះ បាទ ហើយក៏ស្ងាត់ សំបីតែខ្ញុំសុំលេខខាងស្នងការពីខាងគាត់គាត់គាត់គ្នាគាត់ហ្នឹងគាត់ថាគាត់អត់ហ៊ានឲ្យតឲ្យខ្ញុំហ្នឹងស្រាវជ្រាវរបស់ខ្លួនឯងទៅ ហឹមឲ្យចុះបើសមត្ថកិច្ចនិយាយចឹងមិនអត់យល់បើសិនប្រជាពលរដ្ឋគ្នាមិនដឹងទិតំបន់ណាផងមកធ្វើការដាច់តយ៉ាលហើយគាត់ណាសួរសមត្ថកិច្ចថារកខ្លួនឯងទៅរកលេខស្នងការខ្លួនឯងទៅ គាត់ថាគាត់អត់ហ៊ានឲ្យខ្លាចខុសខាងគាត់ ហាឲ្យចុះមានអីខុសបើគ្រាន់តែលេខសមត្ថកិច្ចលេខស្នងការគ្រាន់តែឲ្យមកប្រជាពលរដ្ឋក៏ខុសដែរគាត់ថាចឹង បាទ ឥឡូវយើងនឹងអត់ដឹងមានវិធីណាទេបានរត់រកសារព័ត៌មាន ខ្ញុំអត់ដឹងថាត្រូវមានវិធីណាទេបងតែអ្នកចិត្តខាងគាត់បាននិយាយថារឿងកើតឡើងប៉ុណ្ណឹងហើយខ្ញុំជាឪពុកម្ដាយបែរជាធ្វើឲ្យឲ្យឲ្យអញ្ចឹងតែតាមពិតទៅខ្ញុំស្ដាប់សមត្ថកិច្ចខ្លាចគាត់ថាខ្ញុំចេះចុះជាងចេះជាងគាត់ អូព្រោះគេហាមយើងឲ្យតែមកឲ្យផ្សាយព័ត៌មានឲ្យយើងនៅស្ងៀម បាទ ប៉ុន្តែការនៅស្ងៀមនេះដោយសារចិត្តជាឪពុកម្ដាយឈឺចាប់ពេកឬមិនអូន បាទ ឈឺចាប់ណាស់ ឈឺចាប់ហើយដេកមិនដែលលក់ទេបង ឥឡូវយើងសួរក្មេងវិញថាកូនពេលតែថ្ងៃកើតហេតុកូនឯងទៅទៅណាដែលដែលបរោះហ្នឹងបានមកចាប់កូនឯង ខ្ញុំទៅទៅអង្គុយលេងនៅខាងក្រោយបន្ទប់ជួល អង្គុយលេងខាងក្រោយចុះប៉ាម៉ាក់តាណា គាត់ធ្វើការ ហើយបរោះហ្នឹងស្គាល់អត់ ខ្ញុំអត់ដែលស្គាល់គាត់ទេ អូហើយគាត់បានបានបានចាប់កូនឯងអូសទៅក្រោយឬក៏មិន គាត់ចាប់យកទៅកន្លែងព្រៃ ព្រៃ ចា៎ ហើយវាយកូនឯងស្លាប់ទៅ ខ្ញុំអត់ដឹងថាគាត់បានធ្វើអីមកលើខ្ញុំទេ ដឹងថាកូនឯងភ្ញាក់ឡើងនៅណា ពេលខ្ញុំភ្ញាក់ឡើងនៅកន្លែងព្រៃហើយឃើញគាត់នៅឈរពីមុខខ្ញុំគាត់គំរាមថារឿងថ្ងៃហ្នឹងតែហ៊ានប្រាប់ណាគេគាត់សម្លាប់គ្រួសារខ្ញុំចោល អត់ដែរឃើញគាត់ពីមុនទេចុះ អត់ ហើយដល់ទៅពេលហើយមិនបានទៅបានបានឪពុកម្ដាយទៅទៅយកកូនឯងនេះមានដឹងអត់ អត់ ពេលហ្នឹងស្លាប់ទៅទៀតហើយ ចា អូឥឡូវចូលដល់ឪពុកវិញពេលដែលពេលដែលបាត់កូនហ្នឹងទៅរកកូននៅណា ខ្ញុំបានរកនៅបរិវេណបន្ទប់ជួលបងរួចហើយក៏រកអត់ឃើញក៏ពឹងបងប្អូនអ្នកនៅបន្ទប់ជួលស្នាក់នៅមួយគ្នាហ្នឹងពឹងគាត់ឲ្យជួយរកជួយរកចិត្តអស់ចិត្តហើយគាត់រៀបនឹងហៅមកវិញទៅដាក់ពាក្យប្តឹងតែខ្ញុំរៀបមិនអស់ចិត្តនៅឃើញព្រៃមកកដប់ក្រោយបន្ទប់ជួលហ្នឹងក៏ខ្ញុំសួរគាត់ទៅគាត់ថាក្មេងខ្ញុំមិនដែលមកលេងដល់ហ្នឹងទេខ្ញុំគាត់ថាបងឯងជួយជួយខ្ញុំទៅមើលឲ្យអស់ចិត្តដល់ពេលខ្ញុំទៅមើលទៅដើរទៅបានបន្តិចញាក់មកខាងព្រៃហ្នឹងឃើញគាត់ដេកស្លាប់នៅខាងហ្នឹងបង អូចង់ដើរទៅព្រៃឆ្ងាយដែរណាបានបានរកកូនឃើញណា រៀងឆ្ងាយដែរបង ពេលហ្នឹងកូនស្លាប់ បាទស្លាប់ ហើយមានយកកូនទៅពេទ្យអត់ យកទៅបង ហើយពេទ្យអីចុះថាមានការវាយពីក្រោយដល់ដល់ថ្នាក់ជាំឈាមហ្មង តាមសម្ដីរបស់អ្នកគ្រូពេទ្យគាត់និយាយថាកូនខ្ញុំហ្នឹងពិនភាកពីក្រោយមានស្នាមចំដុំដុំដូចត្រូវគេវាយពីក្រោយ អូ បាទ ហើយទីតាំងកន្លែងកើតហេតុនៅភូមិអី នៅគុំចង្រុកឃុំចង្រុកបង ស្រុកអី ខ្ញុំ នៅខេត្តកំពង់ស្ពឺណា ខេត្តដឹងតែខេត្តកំពង់ស្ពឺបងព្រោះខ្ញុំទៅតែទៅនៅនឹងដែរខ្ញុំមិនមែនអ្នកនៅស្រុកហ្នឹង កើតហេតុហ្នឹងយើងជាប្តីប្រពន្ធហ្នឹងជាឪពុកម្ដាយហ្នឹងទៅធ្វើការរោងចក្រ បាទធ្វើការទាំងអស់គ្នា អត់ដឹងថាកូនហ្នឹងគាត់ទៅណាបើន័យថាដឹងតែកូននៅនៅផ្ទះប៉ុន្តែអត់ដឹងថាគេចាប់ទេ អត់ដឹងទេបង ហើយបរិះដែលបង្កហ្នឹងក៏អត់ដឹងថាគាត់នៅណាដែរ ខ្ញុំអត់ដឹងផងបង ឥឡូវកើតហេតុតាំងពីថ្ងៃទីប៉ុន្មានទី7ណា តាំងពីថ្ងៃទី7ខែ7មកបង ហើយចុះអាម៉េចបានទៅជាអត់ដឹងបងឯងថាទៅដល់សមត្ថកិច្ចហើយសមត្ថកិច្ចហាម5ថាមិនឲ្យបងឯងហ្នឹងផ្សាយព័ត៌មានទេ បាទ ហើយគេថាមិនទៀត គាត់បានប្រាប់ថារឿងហ្នឹងគាត់កំពុងធ្វើការហើយឲ្យខ្ញុំជួយសហការមួយគាត់ឲ្យពេលតនេតនេអីក៏ជិះមើលក៏បើសិនជាឃើញជនសង្ស័យនៅកន្លែងណាក៏ឆាប់រាយការណ៍ជូនទៅខាងគាត់ហើយក៏រឿងហ្នឹងហាមឲ្យខ្ញុំប្តឹងអ្នកសារព័ត៌មាន ឥឡូវហ្នឹងមានដូចជាមានវីដេអូផិនភាគទៀតណា បាទមានបង គេថតបានពីក្រោយ ពួកគាត់នឹងអ្នកនៅស្រុកភូមិនឹងផ្ទាល់ហ្មងបងបើអ្នកនៅស្រុកភូមិធម្មតាគាត់នៅឃើញពិនភ័ក្រប៉ុណ្ណឹងក៏អាចសម្គាល់ថាជាបុគ្គលណាហើយបងពូជាប្រជាពលរដ្ឋគាត់អ្នកក្តាប់នៅស្រុកភូមិហ្នឹងបង ប៉ុន្តែឥឡូវស្ងាត់ជ្រាបហ្មង បាទ ហើយអញ្ចឹងការការរំលោភហ្នឹងយើងមានការបញ្ជាក់ពីពេទ្យទេថាគេរំលោភប្រហែលដងឯប្រហែលដង គាត់អត់បានបញ្ជាក់ទេបងព្រោះពេទ្យគាត់ថារឿងហ្នឹងมันអាចប្រាប់យើងបានទេលុះត្រាតែអឺខាងតុលាការឬក៏មេធាវីស្នើសុំទៅគាត់ចេញក្រដាសលទ្ធផលហ្នឹងឲ្យ រឿងនេះគេមានបានមានបានប្រាប់យើងថាបញ្ជូនទៅតុលាការដល់តុលាការឬនៅ អត់ដឹងដែរបង អត់ដឹងទេ បាទ ប៉ុន្តែសំខាន់យើងយើងមានចម្ងល់ឆាតទៅសមត្ថកិច្ចគាត់អត់តបយើង បាទខ្ញុំសួរគាត់ថាបងរឿងករណីកូនខ្ញុំហ្នឹងដល់ណាហើយអីដល់ណាដល់ណីហើយបងបងអាចប្រាប់ខ្ញុំបានអត់គាត់អត់មានការឆ្លើយតបផងបង ឥឡូវនេះបងអូនចង់ស្នើរបៀបម៉េចបាទទៅកាន់សមត្ថកិច្ចខេត្តកំពង់ស្ពឺណាហើយក៏ដូចជាប្រព័ន្ធតុលាការនេះបើយើងនិយាយពីពាក់ព័ន្ធរឿងការរំលោភហើយប៉ុនប៉ងសម្លាប់នេះវាធ្ងន់ធ្ងរណាស់សម្រាប់ក្មេងហើយសិទ្ធិកុមារណាអញ្ចឹងបងអូនចង់បានអ្វីបានយុត្តិធម៌ពីម៉េច ខ្ញុំចង់ឲ្យបងប៉ូលីសនៅខាងដែលកាន់សំណុំរឿងកូនខ្ញុំនឹងជួយដោះស្រាយក្នុង ការស្រាវជ្រាវចាប់ជនដៃដល់ដែលធ្វើបាបកូនខ្ញុំនឹងមកផ្ដន្ទាទោសតាមផ្លូវច្បាប់បង បាទចង់បានតែផ្ដន្ទាទោសណា បាទបងបាទ ធ្វើម៉េចចាប់អានេះជនបង្កជនល្មើសហ្នឹងឲ្យបានដើម្បីឲ្យយើងជាឪពុកម្ដាយទទួលបានយុត្តិធម៌ជាពិសេសក្មេង បាទព្រោះចាក់ពេលដែលគាត់មកកវែលបន្ទប់ជួលខ្ញុំក្រកូនខ្ញុំកំពុងស្នាក់នៅផ្ទះតែកូនកូនខ្ញុំហ្នឹងពីរដងហើយហើយមកលេងកាន់កបិតកាន់អីអញ្ចឹងខ្ញុំទៅធ្វើការបាត់មាត់ឥឡូវខ្ញុំក៏លេងហ៊ានឲ្យកូនខ្ញុំទៅរៀនដែរបង អូខ្លាចវាមកសម្លាប់ទៀតហ៎ បាទពេលមុនគាត់មិនទាន់មានបញ្ហាអីគាត់ទៅរៀនមួយបងប្អូនគាត់រហូតទេបង អឺ តឥឡូវខ្ញុំលេងហ៊ានឲ្យគាត់ទៅហើយ។